បាទមានបងប្អូនមួយចំនួនក៏គាត់បានសួរយើងដែរថាការចិញ្ចឹមពពែហើយនឹងការចិញ្ចឹមគោមួយណាស្រួលជាងបើនិយាយទៅអាហ្នឹងវាសំខាន់លើបងប្អូនទេតើបងប្អូនស្រឡាញ់ពពែគោស្រឡាញ់គោអារម្មណ៍បងប្អូនខ្លះគាត់អត់ចូលចិត្តពពែគាត់ចូលចិត្តគោប៉ុន្តែការចិញ្ចឹមសត្វវាតែងលំបាកឯងទីមួយពាក់ព័ន្ធនឹងការរកស្មៅរកវាលកន្លែងមើលចងវាអញ្ចឹងណាទី2នឹងថែទាំសុខភាពរបស់វាពាក់ព័ន្ធនឹងជំងឺអញ្ចឹងមិនថាពពែមិនថាគោទេឲ្យតែជាការងារគឺលំបាកទាំងអស់គ្រាន់ថាការឲ្យផលវាអាចខុសគ្នាធម្មតាយើងម្នាក់មិនអាចមើលគោ100ក្បាលបានទេគឺវាពិបាករកទីតាំងមើលវាលធំអញ្ចឹងណាពិបាកដឹកពិបាកចងតាំងពីត្រង់ប៉ុន្តែសម្រាប់មនុស្សម្នាក់អាចមើលពពែបាន100ក្បាលទៅ150ក្បាលបាទគឺងាយស្រួលមើលទីកន្លែងតូចក៏មើលបានដែរព្រោះសត្វពពែជាសត្វមួយវាអត់ស៊ីដើមស្រូវទេប៉ុន្តែវាអាចស៊ីស្រូវទុំគេហៅគួស្រូវហើយការខ្វៀលគឺវាដើរជាវងវាដើរបែកវងឯងគឺវាដើរជាវងជាវងអញ្ចឹងការខ្វៀលពពែវាអាចស្រួលជាងគោខ្លះប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងការស្រឡាញ់វាខុសៗគ្នាបងប្អូនខ្លះគាត់ស្រឡាញ់គោបងប្អូនខ្លះគាត់អាចស្រឡាញ់ពពែប៉ុន្តែគាត់ថាគោយើងតែឯងមើលមិនអាចបានច្រើនបានទេប៉ុន្តែពពែសម្រាប់យើងម្នាក់ឯងអាចមើលបានច្រើនដូចខ្ញុំនិយាយខាងដើមអញ្ចឹងអាហ្នឹងគឺជាចំណុចពិសេសរបស់សត្វពពែអញ្ចឹងបងប្អូនដែលចាប់ផ្ដើមចិញ្ចឹមពពែដំបូងហើយក៏ចង់ចិញ្ចឹមពពែតែមិនទាន់ហ៊ានចិញ្ចឹមអញ្ចឹងបងប្អូនអាចមើលវីដេអូនេះបានការចិញ្ចឹមពពែវាអត់ពិបាកបងប្អូនគាត់តែលឺតតគ្នាថាសត្វនឹងដេកធ្នើសត្វនឹងវាឈឺច្រើនត្រូវការចាក់វ៉ាក់សាំងត្រូវការចាក់ថ្នាំសង្កូវអីផ្សេងផ្សេងដើម្បីបំពន់វាដើម្បីការពារជំងឺវាប៉ុន្តែបើតាមខ្ញុំខ្ញុំអត់មានចាក់អីច្រើនញ៉ៃញ៉ៃទេដោយសារសត្វវាស៊ីឆ្មៅស៊ីអីធម្មតាការឈឺអីយើងអាចហៅពេទ្យមកបាទយើងហៅពេទ្យមកបើបងប្អូនចេះចាក់ថ្នាំដែរបងប្អូនខ្លាចអស់លុយច្រើនយើងអាចទិញថ្នាំទៅចាក់ខ្លួនឯងប៉ុន្តែជំហានដំបូងបងប្អូនអាចហៅពេទ្យមកចាក់សិនដើម្បីឲ្យយើងយល់ពីការចាក់ថ្នាំនៅកន្លែងណាកន្លែងណាទៅហើយបងប្អូនអាចបាទសួរនាំអ្នកដែលគេចិញ្ចឹមមុនបងប្អូនទៅហើយក៏បងប្អូនទិញមេពូជនៅទីតាំងណាបងប្អូនអាចសួរនៅទីតាំងហ្នឹងទៅបាទអញ្ចឹងគេចិញ្ចឹមមុនយើងគេអាចជួបប្រទះរឿងមុនយើងអញ្ចឹងកាលណាដែលជួបប្រទះរឿងមានបញ្ហាមួយហើយបាទគឺគេអាចដោះស្រាយអញ្ចឹងការដោះស្រាយបានមិនបានគេនឹងប្រាប់យើងតប៉ុន្តែខ្ញុំគិតថាបើយើងចិញ្ចឹមហើយយើងនឹងដឹងបាទដោយសារបញ្ហាវានឹងជួបបាទមិនថាចិញ្ចឹមគោចិញ្ចឹមពពែទេបើនឹងជួបបញ្ហាមួយបាទគ្រាន់ថាបើយើងមើលថែវាបានល្អទៅពេលវាឈឺវាអីយើងចាក់ថ្នាំតនយើងហាពេលមើលតនវាអាចរស់អញ្ចឹងណាបាទ